tay úp sẵn để cho bú ngủ. Theo tung ông ba con cùng đi đến nơi. Trong nước xóm là ngân về đa đất ngon chồng. Nhóm nâng cùng chân
បាទគុណព្រះអង្គពីនាយនរពេនឹងបីថ្វាយគុំដល់ព្រះម្ចាស់ជាព្រះនាយយើងជាមួយគ្នាជារបស់សូមជម្រាបសួរដល់បងប្អូនអ្នកគ្នាក្រុមជំនុំយើងនៅក្នុងសេចក្តីស្នាញរបស់ព្រះបាទគុណព្រះអង្គចូលយើងចូលទៅកាន់ព្រះនាយយើងដោយសេចក្តីជំនឿហើយដោយការបន្ទាបខ្លួនផងដែរសូមបងប្អូនអ្នកគ្នាបានសរុបចិត្តនៅបីនឹងអធិដ្ឋានសៀមស្ងាត់ជាមួយគ្នា ហើយព្រះទ្រង់ជាវិញ្ញាណហើយអ្នកណាដែលថ្វាយបង្គំទ្រង់នោះត្រូវតែថ្វាយបង្គំដល់វិញ្ញាណនិងសេចក្តីពិតដែរអាមែនបាទសូមអរគុណអ្នកគ្នាបានសរុបចិត្តនៅក្នុងសូត្រគោជំនឿពុទ្ធសាវកជាមួយគ្នាខ្ញុំជឿព្រះវរបិតាព្រះអង្គមានសភានុភាពព្រះអង្គជាព្រះអតិកមកកើតឋានសួគ៌និងផែនដីខ្ញុំជឿព្រះយេស៊ូវគ្រីស្ទជាព្រះរាជបុត្រាតែមួយរបស់ព្រះ ព្រះអង្គជាព្រះម្ចាស់ជីវិតព្រះអង្គបានចាប់បដិសន្ធិនិងក្រមុំព្រហ្មចារីយ៍ដោយព្រះវិញ្ញាណបរិសុទ្ធស្ដេចមកសន្ធិលើនាងព្រះអង្គរងទុកវេទនាជាប់នាឈើឆ្កាងក្រោមអំណាចពន្ទាពីឡាតកាលបានសោយទីបង្គត់ហើយព្រះបរមសពបានទទួលទីបញ្ចុះទាំងស្ដេចចុះទៅកាន់ស្ថានឃុំប្រលឹងមនុស្សស្លាប់ផងលុះថ្ងៃទី 3 ព្រះអង្គមានព្រះជន្មរស់ឡើងវិញព្រះអង្គហោះទៅសោយសម្បត្តិសួគ៌ស្ថិតខាងស្ដាមព្រះពរបិតាព្រះអង្គនឹងទ្រង់ស្ដេចមកពីឋានសួគ៌វិញដើម្បីជំនុំជម្រះមនុស្សលោកទូទាំងមនុស្សរស់មនុស្សស្លាប់ក៏ព្រះអង្គជំនុំជម្រះទាំងអស់ខ្ញុំជឿព្រះវិញ្ញាណបរិសុទ្ធហើយទុកចិត្តនឹងក្រុមគ្រីស្ទបរិស័ទសកលលោកខ្ញុំជឿថាក្រុមជំនុំបរិសុទ្ធមានការតាក់ទងគ្នា ហើយថាព្រះអង្គប្រោះអភ័យទោសបាបឲ្យផងខ្ញុំជឿថារូបកាយដែលចេះស្លាប់នេះនឹងរស់ឡើងវិញប្រកបដោយជីវិតអង្វែងកលអាមែនបាទអរគុណព្រះអង្គពេលនេះជាដល់កម្មវិធីបន្ទាប់ទៀតគឺការសរសើរនឹងការព្រះនៅបទទំនុកដំណការទំនុក Oh,
ពេលនេះយើងដល់កម្មវិធីបន្តទៀតគឺការអធិដ្ឋានរបស់កម្មវិធីដោយកញ្ញាច័ន្ទខេមរៈ សូមក្រុមជិញមកពុះអ្នកគ្នាបានសូមរំចិត្តអធិដ្ឋានបើកម្មវិធីជាមួយនឹងខ្ញុំព្រះវរបិតានៃយើងខ្ញុំនៅគង់នៅស្ថានសួគ៌ដល់គួមផុតប្រមចាគុណអបប្រគុណត្រង់សម្រាប់នៅពេលវេលាថ្ងៃបុណ្យសុទ្ធរបស់ផងប្រងដែលប្រងតែតញ្ញេសម្រាប់យើងខ្ញុំទាំងអស់គ្នាបានមានពេលវេលាថ្វាយបង្គំព្រះអង្គផងដែរបិតាសូមព្រះអម្ចាស់ទិញជាព្រះបានប្រទានពរសម្រាប់យើងខ្ញុំរាល់គ្នានឹងការថ្វាយបង្គំព្រះអង្គសូមព្រះអម្ចាស់
ព្រះជាសេចក្តីអំណរសម្រាប់យើងខ្ញុំរាល់គ្នាក្នុងការថ្វាយបង្គំព្រះអង្គផងដែរមេត្តាសូមប្រោសបទានសេចក្តីជំនឿនៅក្នុងមុំសម្រាប់យើងខ្ញុំហើយសូមប្រោសបញ្ជូនដល់យើងខ្ញុំដើម្បីឲ្យយើងខ្ញុំបានរស់នៅតាមបំណងព្រះទ័យរបស់ផងព្រះអង្គផងដែរមេត្តាឲ្យគុណអរព្រះគុណទ្រង់សូមប្រោសបានប្រោសនឹងព្យាបាលរាល់ទាំងជំងឺរបស់យើងខ្ញុំរាល់គ្នាដែលយើងខ្ញុំកំពុងតែមាននោះក៏ដូចជាក្រុមជំនុំផងដែរមេត្តាឲ្យ
ព្រះមន្ទូលរបស់ផងព្រះអង្គថ្ងៃនេះផងដែរសូមឲ្យព្រះមន្ទូលរបស់ផងព្រះអង្គឲ្យសូមឲ្យយើងខ្ញុំបានរស់នៅដោយប្រព្រឹត្តតាមព្រះមន្ទូលរបស់ផងព្រះអង្គឲ្យសូមឲ្យយើងខ្ញុំបានយកព្រះអង្គជាទីមួយនៅក្នុងជីវិតរបស់យើងខ្ញុំផងដែរ ព្រះគុណអព្ភគុណត្រង់សូមប្រមាណប្រទានពរសម្រាប់ប្រទេសកម្ពុជាសម្រាប់មន្ត្រីរបស់ប្រទេសកម្ពុជាឲ្យមានការរីកចម្រើនសូមប្រមាណមកផ្លាបំប្រែប្រទេសកម្ពុជារំលឹកប្រជាជនកម្ពុជាទាំងអស់បានប្រែចិត្តទទួលព្រះមច្ឆាជាព្រះសង្គ្រោះហើយនឹងសូមប្រងបានប្រទានពរប្រទេសកម្ពុជាមានសេចក្តីសុខសាន្តផងដែរព្រះគុណអព្ភគុណត្រង់សូមប្រងនៅតែនឹកចាំអំពីប្រទេសអ៊ុយក្រែនក៏ដូចនឹងប្រទេសរុស្ស៊ីដែលកំពុងតែមានសង្គ្រាមនោ
មេត្រីភាពនឹងគ្នាក៏ដូចជាពួកគេមកមានសេចក្តីស្រឡាញ់ចំពោះគ្នាផងដែរបិតាគុណអរគុណព្រះអង្គហើយគុណសូមថ្វាយការអធិដ្ឋានក៏ដូចជាការថ្វាយបង្គំព្រះអង្គនៅវេលាព្រឹកនេះគុណថ្វាយដែរនៅក្នុងព្រះនាមព្រះអង្គម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែន បាទអរគុណបងប្អូនពេលនេះជាតកម្មវិធីដង្វាយសូមបងប្អូនអរគ្នាបានរៀបចំដង្វាយថ្វាយទៅកាន់ព្រះនៃយើងចូលថ្វាយបងដោយសេចក្តីជំនឿដោយការអរព្រះគុណផងដែរអ្នកដឹកនាំកម្មវិធីដង្វាយគឺកញ្ញាឈុំតូឡា បងប្អូនទាំងអស់គ្នាសូមរំចិត្តអធិដ្ឋានប្រាក់ដង្វាយជាមួយនឹងខ្ញុំទាំងអស់គ្នាអោព្រះវរបិតានៅយើងខ្ញុំដែលគង់នៅនគរឋានសួគ៌ព្រះពរព្រះម្ចាស់ហើយក៏សូមអរព្រះគុណព្រះអង្គសម្រាប់នឹងក្តីស្រឡាញ់និងព្រះគុណនិងព្រះពររបស់ផងប្អូនដែលបងបានថែរក្សាការពារយើងខ្ញុំរាល់គ្នាពេញមួយសប្តាហ៍នេះផងដែរបិតាសូមអរព្រះគុណព្រះអង្គនៅពេលនេះផងដែរដែលផងកូនរាល់គ្នាបាននាំយកប្រាក់ដង្វាយថ្វាយទៅកាន់ព្រះជាម
phong đài sôm bờ ông man chặt chay prạ nong vai ni tới tam bầm nong bờ hà ra tây đã bỏ trong phong đài bị đái sôm mọi bờ ông man bờ tiên po sôm bờ nong bông pon tu bông cầm dương nhom ra khné đại quạt nết ni sôm mọi quạt miền sọc hiệp đò lo miền cầm lang miền prạ nhà đại mọc bị prạ nâng miền dịch đại chum nưa dương một mòm tơ can phong bờ ông phong đài bị đái sôm mọi bờ ông man chặt bông pe nhò tiếng hiệp khắc hạt bò phong quạt ra khné sôm trong man bông pe đầm nai prạ chết na ra bò phong bờ ông phong đài bị đái cơ sôm o bờ cồn phong bờ ông cồn sô sa nằm càng nằm prạ chim cha sôm prạ chim cha ban đời tai bờ tiên po cồn ra khné ban đời chuột chim muôi đồng phong prạ chim cha chơi riêng ra hột phong đài tụ bài chia cả lạ tê sạ bài na cả đào ta sôm bờ cồn ra khné ban đời chim muôi phong bờ ông đào xích đây chim nứa phong đài bị đái cơ sôm o bờ cồn phong bờ ông cồn sô sa nằm càng nằm niệm bờ ông sôm bờ ông man bờ tiên po sầm nằm đồng crom chun nom bong pon tu bong kom jeung khnyom roa khnie na muoy dai men chmueu nu som prang man dot banchaeh nang dot kamlaoy roa tiang chmueu nu som ao chmueu nu ban releay bat chaing pi nu knong khluon robop puok kot mneak mneak hai som prang man pdo kamlang samrab nang kot phong dai bai dai ko som ao prakon phong prang som prang man patien po samrab nang prateh kampuchea prachechon kampuchea nang piphop lok tiang mul dai kampong tae wok wo chlong nei chmueu corona ni som ao prachim mechah ban dot banchaeh nang dot kamlaoy ជំងឺនោះសូមឲ្យជំងឺនោះបានរលាយបាត់សាបសូន្យចេញពីផែនដីចេញពីប្រទេសកម្ពុជាពីប្រជាជនកម្ពុជាសូមឲ្យព្រះអង្គបានប្រទានពរឲ្យគាត់បានប្រែចិត្តទទួលជឿព្រះអង្គជាព្រះសង្គ្រោះផងដែរពេលដែរក៏សូមអរព្រគុណផងព្រះអង្គក៏សរសើរដល់កាងដល់ព្រះក៏សូមទូថ្វាយប្រាក់ដង្វាយនៅវេលាព្រឹកនេះគុណទូថ្វាយដាច់ក្នុងព្រះនាមព្រះអង្គម្ចាស់គឺព្រះយេស៊ូវគ្រីស្ទអាម៉ែនបាទពេលនេះជួយដល់កម្មវិធីបន្តទៀតគឺការអានអត្ថបទព្រះគម្ពីរនៅក្នុងព្រះគម្ពីរនិខមអានជំពូក20ខ8ដល់ខ11ដោយអ្នកគ្រូយ៉ាងស្រីលិនព្រះគម្ពីរនិខមអានជំពូក20ខ8ដល់ខ11ចូលឲ្យអ្នកចាំពីថ្ងៃឈប់សម្រាកដើម្បីញែកថ្ងៃនោះចេញជាបរិសុទ្ធក្នុងរវាង6ថ្ងៃនោះត្រូវឲ្យឯងធ្វើអស់ទាំងការរបស់ឯងចោះតែឯថ្ងៃទី7នោះគឺជាថ្ងៃឈប់សម្រាកថ្វាយព្រះយេហូវ៉ាជាព្រះនៃឯងវិញនៅថ្ងៃនោះមិនត្រូវធ្វើអ្វីឲ្យសោះទោះខ្លួនឯងឬកូនប្រុសកូនស្រីឯងក្តីទោះបាវប្រុសឬបាវស្រីឯងក្តីទោះសត្វរបស់ឯងឬអ្នកដតីដែលនៅផ្ទះឯងក្តីត្បិតក្នុង6ថ្ងៃព្រះយេហូវ៉ាទ្រង់បានធ្វើផ្ទៃមេឃផែនដីហើយនិងសមុទ្រព្រមទាំងរបស់សពសារពើនៅឋានទាំងនោះដែររួចដល់ថ្ងៃទី7ទ្រង់ឈប់សម្រាកហេតុនោះបានជាព្រះយេហូវ៉ាទ្រង់បានប្រទានពរដល់ថ្ងៃឈប់សម្រាកហើយក៏ញែកចេញជាបរិសុទ្ធអាមែនបាទអរគុណព្រះអង្គពេលនេះជាដល់កម្មវិធីបន្តទៀតគឺការសរសើរដល់ការព្រះដោយក្រុមហាឡេលូយ៉ាអ្នកគ្រ
បាទគុណព្រះអង្គពីនេះយើងដល់ពេលដើម្បីស្ដាប់ព្រះបន្ទូលព្រះអង្គជាមួយគ្នាសូមអពរមានសរុបចិត្តដើម្បីអធិដ្ឋានសពរពោចពីព្រះជាមួយខ្ញុំបន្តិចឥឡូវចាំបិតាជាព្រះដែលគង់នៅឋានសុរគុំផុតព្រះម្ចាស់ហើយក៏ដល់គុណព្រះអង្គសម្រាប់ពេលវេលានេះដែលយើងខ្ញុំនៅតែមានឱកាសដើម្បីចូលមកថ្វាយបង្គំឲ្យសរសើរនឹងការព្រះអង្គជាមួយគ្នា បិតាអើយតាមរយៈព្រះបន្ទូលព្រះអង្គនៅថ្ងៃនេះសូមបានលើកទឹកចិត្តដល់យើងខ្ញុំបិតាអើយខ្ញុំមានជំនឿរឹងមាំហើយរស់នៅតាមបំណងព្រះហឫទ័យរបស់ទ្រង់ផងដែរបិតាអើយក៏ណោគុណព្រះអង្គជាព្រះក៏សូមអធិដ្ឋាននៅក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែនបាទគុណព្រះអង្គនៅក្នុងព្រះបន្ទូលរបស់ព្រះនៅថ្ងៃនេះសូមបានដាក់ចំណងជើងថាចូររក្សាថ្ងៃឈប់សម្រាក បើជើងនិយាយអំពីថ្ងៃឈប់សម្រាកនៅក្នុងប្រទេសនីមួយៗមានថ្ងៃឈប់សម្រាកផ្សេងៗគ្នាថ្ងៃឈប់សម្រាកគឺអាស្រ័យទៅលើប្រតិទិននៅក្នុងប្រទេសនីមួយៗនៅក្នុងប្រទេសជាច្រើននៅលើផែនដីនេះគឺគេឈប់សម្រាកនៅថ្ងៃអាទិត្យហើយក៏មានប្រទេសខ្លះឈប់សម្រាកនៅថ្ងៃសៅរ៍ផងដែរដូចជាប្រទេសអ៊ីស្រាអែលជាដើមមានពេលខ្លះមនុស្សឈប់សម្រាកគឺទៅតាមពេលវេលារបស់ខ្លួន ហើយពេលខ្លះគេកំណត់ថ្ងៃដើម្បីឈប់សម្រាកខ្លួនឯងផងដែរនៅថ្ងៃនេះខ្ញុំចង់និយាយអំពីថ្ងៃឈប់សម្រាកដើម្បីញែកថ្ងៃនោះជាថ្ងៃបរិសុទ្ធដើម្បីថ្វាយបង្គំទៅដល់ព្រះនៅពេលដែលព្រះជាម្ចាស់ព្រះអង្គបង្កើតរបស់សពសារពើនៅលើផែនដីនេះរយៈពេល 6 ថ្ងៃរយៈពេល 6 ថ្ងៃព្រះអង្គបានបង្កើតគ្រប់ទាំងអស់រួមទាំងមនុស្សលោកជើងផងដែរ ហើយនៅថ្ងៃទី 7 ព្រះអង្គបានឈប់សម្រាកការបង្កើតរបស់ព្រះគឺអត់មានអ្នកណាម្នាក់អាចនឹងបង្កើតដោយជាព្រះអង្គបាននោះឡើយអ្វីដែលព្រះអង្គបានធ្វើនោះមនុស្សលោកជើងមិនអាចនឹងធ្វើដោយជាព្រះអង្គបាននោះទេខ្ញុំលើកឧទាហរណ៍អំពីព្រះអង្គបង្កើតមនុស្សលោកជើងព្រះអង្គបង្កើតមនុស្សលោកគឺព្រះអង្គបង្កើតគឺមានលក្ខណៈអស្ចារ្យមែនទេ ហើយមនុស្សនៅលើផែនដីនេះគេមិនអាចបង្កើតដូចជាព្រះអង្គបាននោះទេដែលវិជាសាស្ត្រគេអាចបង្កើតមនុស្សជាមនុស្សសពនិមិត្តប៉ុន្តែគេមិនអាចបង្កើតមនុស្សឲ្យមានរូបសាច់ឆ្អឹងដូចជាមនុស្សដែលព្រះបង្កើតបាននោះទេហើយចំណែករុក្ខជាតិហើយនឹងសត្វផងដែរគ្មានអ្នកណាដូចបង្កើតដូចជាព្រះអង្គបាននោះឡើយដែលវិជាសាស្ត្រគេអាចបង្កើតរុក្ខជាតិសពនិមិត្តបានគេអាចបង្កើតសត្វសពនិមិត្តបាន ប៉ុន្តែគេមិនអាចបង្កើតរុក្ខជាតិឬក៏បង្កើតសត្វដូចជាព្រះទ្រង់បានបង្កើតនោះឡើយដូច្នេះហើយព្រះរបស់យើងគឺជាព្រះដែលអស្ចារ្យមែនទែនព្រះអង្គទ្រង់បង្កើតរបស់សពសារពើរយៈពេល 6 ថ្ងៃហើយចំណែកនៅថ្ងៃទី7ព្រះអង្គទ្រង់ឈប់សម្រាកព្រះអង្គឈប់សម្រាកនេះមិនមែនមានន័យថាព្រះអង្គហត់នឿយឬក៏ព្រះអង្គអស់កម្លាំងទេ ការឈប់សម្រាកនេះគឺមានន័យថាការបង្កើតរបស់ព្រះត្រូវបានបញ្ចប់ហើយព្រះអង្គគឺធ្វើរួចរាល់ហើយដូច្នេះនៅថ្ងៃទី 7 ព្រះអង្គមិនបានបង្កើតតទៅទៀតនោះទេនៅក្នុងព្រះគម្ពីរនេះខ 20 ខ 8 បានចែងថាចូលឲ្យនឹកចាំពីថ្ងៃឈប់សម្រាកដើម្បីញែកថ្ងៃនោះចេញជាបរិសុទ្ធអាមែន ព្រះទ្រង់ផ្អងតាំងឲ្យមានថ្ងៃឈប់សម្រាកសម្រាប់កូនរបស់ព្រះអង្គនៅក្នុងរាជរបស់ព្រះគឺរាជអ៊ីស្រាអែលពួកគេឈប់សម្រាកគឺឈប់សម្រាកនៅថ្ងៃសៅរ៍នៅថ្ងៃសៅរ៍កូនចៅអ៊ីស្រាអែលគេនាំគ្នាឈប់សម្រាកពួកគេឈប់ធ្វើការពួកគេចូលមកថ្វាយបង្គំព្រះអង្គហើយនឹងស្ដាប់ព្រះបន្ទូលរបស់ទ្រង់តាំងពីសម័យដើមមកក្រុមជំនុំរបស់ព្រះហឫទ័យរបស់ព្រះអង្គគឺឲ្យកូនរបស់ព្រះអង្គ រួមរួមគ្នាដើម្បីថ្វាយបង្គំព្រះអង្គជួបជុំគ្នាដើម្បីថ្វាយបង្គំទៅដល់ព្រះក្នុងពេលដែលយើងថ្វាយបង្គំព្រះអង្គយើងអាចសួរសុខទុក្ខជាមួយគ្នាពេលដែលយើងបានជួបគ្នាយើងអាចលើកទឹកចិត្តគ្នាយើងអាចស្គាល់គ្នាហើយយើងអាចចែកចាយព្រះគុណរបស់ព្រះតាមរយៈការអស្ចារ្យដែលព្រះអង្គបានធ្វើនៅក្នុងជីវិតរបស់គ្រីស្ទបរិស័ទម្នាក់ៗនៅក្នុងប្រទេសអ៊ីស្រាអែលគេថ្វាយបង្គំព្រះអង្គដោយថ្ងៃសៅរ៍ ចំណែកជើងជាគ្រីស្ទបរិស័ទដែលជាសាសន៍ដតីយើងរស់នៅតាមបែបដំណឹងល្អនៃព្រះគុណរបស់ព្រះគឺយើងថ្វាយបង្គំព្រះអង្គនៅថ្ងៃអាទិត្យនៅក្នុងព្រះគម្ពីររ៉ូម៉ានលើកទឹកចិត្តដល់គ្រីស្ទបរិស័ទ
chỉ chôn chia chú đa hai đằng sát là tây tha cùng ói bà căn thay thay một cùng bà nụ lại nè nà rộp tha thay mùi lọ chỗ chư bà gọt nông chất châu thay nà có lọ đôi chỉ thay nà phong đá ở tây dân thay sở rây lọ thật đọc bà hãy đọc vây mang chỉ lục xa vẹp bọl gọt sở xê bà căn bì mà căn cồm chôn nông vì bà ấy tìm niêm tâm lo bà bọt xa ní mùi ní mùi cứ miên cả khóc khóc nì bố xa chú đa kê bà căn tha thay chốt xong ra cứ chỉ thay xa hãy xa đa tây kê bà căn nơi thay xên đôi chỉ thay xóc rồi có thay à tất rồi có thay nà mùi chỉ đàm đôi chân hai bà mân tu bàn đạt tương bộ kê tha có mọi kê chuốc nì ông bí kê bà căn thay mùi mùi nụ lại hỏi tay nè nà chú là thay nà lọ chỗ chưa không chất chó hỏi tay dường chưa đã cả thay sợi lo thật đọc đẹp. Bọn bọn ơi, dường cư chê kri bó rạch sát để rút nơi tam đầm nắng lõ nơi sở máy bạc côn. Dường thay mong công vọng đời thay át tất cư chỉ thay đại bệ sư kri miên bởi chôn rùa lăng minh. Chỉ thay nơi sư kri ông lo hay chỉ thay đại dường bằng hát tất cản bị phốp lúc ni tha bệ sư kri bỏ ông cư chỉ bệ đại miên bởi chôn rùa lăng minh nơi thay át tất ni. Cả rẻ xa thay chốc xong ra rồi có thay bó rớt xót cứ chỉ kết vì nây tí buồn nông chậm nắm kết vì nây thông thông tiền đọc kết vì nây tí buồn đi bè trông bóng quốc ta đó côn bỏ nơi thay nu bè hà ra tây rồi bỏ bè cứ ở dưỡng mà nè đại chỉ côn rồi bỏ bóng chụp chung khí cửa xa xây khí mà nụ xây khí mà nụ chết xác khó khí đảm bây ruộm khí nơi không bè bè hìa rồi bỏ bóng trong cả thay bằng cung tờ đó trung những ai ruộng kia đã bị thay bằng cung tờ đó bỏ mình men thay bằng cung tại cửa xa rồi bỏ cửa này nuôi lại chỉ cần bất chừng ai thay bằng cung bia chỉ lẽ khả năng cửa xa chỉ riêng rót ngay có bạn tại thay át tất dương trời tại mọc bia về hia đã bị thay bằng cung bỏ chỉ bia để dương miền cái khô chong để dây tha dương mình chạm bách tới bia về hia đã bị thay bằng cung bỏ luôn đi chứ mình mà tới chụp chung khá thế cứ còn để thay mong cung đó bé nơi trong cửa xa cửa này tới bán hơi vì bố ấy bỏ ông cung nơi cực tí gần lại và tại ca mong riêng nó bỏ kê cứ mình trâm trâm nó thế bởi chứng mơ bé mình tu rồi bỏ ông bởi hà rà tây rồi bỏ bé tăng bị đám đầm bố mộc cứ bỏ ông bằng cốp ai con rồi bỏ ông chụp chung khá rụp rụm khá đảm bấy thay mong cung bỏ ông nơi bê đề kê thay mong cung bé bê nụ kê nâng tự tu bàn bè côn đô bò bè chỉ trang nè bê đà kê thay mô cung bè tay mê nè ai kê chập ràm bắt bè côn đô bò bè dàng trang nè krong chi vật đô bò kê nè krong bè mân tu đô bò bè nì kư chi bè mân tu lòi chương nức chăm ông bì thay chốc xâm rạp nè bê nhê thay nụ chi thay bò rì xót xâm rạp thay mô cung tà nò bọng dương trai tay nức chăm ông bì thay chốc xâm rạp nì nơi thay đại dương thay mong cung bỏ ẩn dương riêng trăm chất ra bỏ chứng dương lực ra niêm ra bỏ bè hỏi khu dương lực đâm can sẽ lấy lỡ đó bỏ ẩn hỏi dương chùm rét chất ra bỏ chứng vì ca bùi bà rõm cứ chôn mà can bè đòi chất sát hỏi miên ca của rút tôi chụp bỏ ẩn phần này dương thay mong cung đó bè mình mẹn trâm tại bà máu bà dương thay mong cung được tí cứ dừng riêng chăm chất rồi bỏ dưới ngày hơi môn đại đo mong xâm rạp thay một cung cứ dừng riêng chăm chất rồi bỏ dưới nằm bầy chô thực hành phóng đại chỉ bế rồi bỏ dưới nơi trong khó bàm buồn nơi thay bỏ rớt sọt rồi bỏ phóng dừng trái tài riêng chăm vầy vầy ai hơi nơi thay tì bàm mùi hay nơi thay tì bàm bì dừng chô mọc thay một cung thay nó phóng riêng rồi bỏ bế chứ mê cha cứ trái tài mọc bế về hìa nằm bầy thay một cung thay nó trúng bà sân chí dương bằng ngươi cần tao ý châm bố thang ngay rồi bỏ bỏ ông cứ chí thang ngay bỏ rơi xót dương trai ca chạy mươi chí vượt rồi bỏ dương tại chí vượt kháng bởi lưng rồi bỏ dương biến ca rít châm ra đại rơi tê rửa cơ dương cổ bông tại bắt ở vây mà giang để không chí vượt rồi bỏ dương vì bố tài dương bằng ngươi cần tao ý châm bố bỏ ông chí ca bất nà bê đại dương cần bằng ngươi cần tao ý châm bố thang ngay bỏ rơi xót rồi bỏ bỏ nụ dương bất chí miên ca khoa nơi không chất rồi bỏ dương bất bà con mẹ dân trời ta rẽ xa thay bỏ rớt sọt bỏ bọn dân riêng chăm môn hay dân riêng chăm khu nó bỏ dân nâng thay nị mùi xâm rạp thoại bỏ cung bọn
ព្រះទ្រង់បានឲ្យយើងមានពេលរយៈពេល6ថ្ងៃក្នុងការរកស៊ីក្នុងការរស់នៅសម្រាប់គ្រួសារសម្រាប់ខ្លួនឯងការងារប៉ុន្តែនៅថ្ងៃទី7ព្រះអង្គឲ្យយើងរក្សាពេលវេលាដើម្បីថ្វាយបង្គំទៅដល់ព្រះបងប្អូនអើយខ្ញុំចង់លើកទឹកចិត្តដល់បងប្អូនទាំងអស់គ្នាដែលយើងជាគ្រីស្ទបរិស័ទចូលនឹកចាស់មកពីថ្ងៃឈប់សម្រាករបស់ព្រះកុំឲ្យយើងប្រងើយកន្តើយនោះឡើយ ការដែលមកថ្វាយបង្គំព្រះអង្គមិនមែនយើងមកតែរូបកាយរបស់យើងនោះឡើយតែយើងយកចូលមកចំពោះព្រះដោយការគោរពហើយដោយសេចក្តីជំនឿរបស់យើងការរក្សាថ្ងៃបរិសុទ្ធរបស់ព្រះគឺជាការដែលយើងទទួលព្រះគុណរបស់ព្រះនៅថ្ងៃដែលយើងចូលមកថ្វាយបង្គំព្រះអង្គគឺជាថ្ងៃដែលយើងមកជួបព្រះហើយគឺជាថ្ងៃដែលយើងចូលមកកាន់ព្រះអង្គដោយសេចក្តីជំនឿរបស់យើង នៅក្នុងប្រទេសយូដាប្រហែលជាឆ្នាំ586មុនគ្រីស្ទសករាជប្រទេសយូដាត្រូវចាញ់សង្គ្រាមហើយប្រទេសបាប៊ីឡូនបានចាប់យកកូនចៅយូដាទៅធ្វើជាទាសករនៅក្នុងប្រទេសបាប៊ីឡូនហើយការធ្វើជាទាសករនៅក្នុងប្រទេសបាប៊ីឡូនគឺរយៈពេល 70ឆ្នាំនេះគឺជារយៈពេលដែលវែងមែនទែនហើយទោះបីជាពួកគេរស់នៅក្នុងទឹកដីនៃប្រទេសដទៃ ទោះបីជាគេខ្លាចជាទេសកនៅក្នុងប្រទេសបាប៊ីឡូនក៏ដោយពួកកូនចៅអ៊ីស្រាអែលពួកគេបានរួមគ្នាដោយការស្វែងរកព្រះគុណរបស់ព្រះតាមរយៈការថ្វាយបង្គំព្រះអង្គពួកគេបានបង្កើតសាលាប្រជុំនៅក្នុងភូមិនីមួយៗនៅលើទឹកដីនៃប្រទេសបាប៊ីឡូនដើម្បីរួមគ្នាថ្វាយបង្គំទៅដល់ព្រះលើកទឹកចិត្តគ្នាដោយព្រះមន្ទូលនិងការអធិដ្ឋានគឺគេបានស្វែងរកការថ្វាយបង្គំព្រះអង្គ គឺនៅថ្ងៃបរិសុទ្ធរបស់ព្រះនៅក្នុងប្រទេសចិនផងដែរមានក្រុមជំនុំខ្លះរាជរដ្ឋាភិបាលអត់អនុញ្ញាតឲ្យគេថ្វាយបង្គំព្រះអង្គនោះទេប៉ុន្តែគ្រីស្ទបរិស័ទពួកគេទោះបីជាមានការវិបៀនក៏ដោយពួកគេនៅតែរួមគ្នានៅកន្លែងស្ងាត់ទីលាក់កំបាំងដើម្បីរួបរួមគ្នាឲ្យថ្វាយបង្គំទៅដល់ព្រះនៃយើងពីព្រោះឯងគេជឿថាថ្ងៃបរិសុទ្ធថ្ងៃដែលគេថ្វាយបង្គំព្រះអង្គគឺជាថ្ងៃដែល ទទួលព្រះពរនិងព្រះគុណរបស់ព្រះមិនតែប៉ុណ្ណោះនៅក្នុងសម័យរបស់រ៉ូមតែពេលដែលរ៉ូមគេបៀតបៀនទៅដល់គ្រីស្ទបរិស័ទរ៉ូមចក្រភពរ៉ូមគេអត់អនុញ្ញាតឲ្យគ្រីស្ទបរិស័ទជួបជុំគ្នាដើម្បីថ្វាយបង្គំទៅដល់ព្រះយេស៊ូវគ្រីស្ទទេគេតែងតែបៀតបៀនទៅដល់គ្រីស្ទបរិស័ទគ្រីស្ទបរិស័ទខ្លះត្រូវគេចាប់ដាក់គុកត្រូវគេវាយត្រូវគេសម្លាប់ហើយអ្នកខ្លះទៀតត្រូវគេបោះទៅកន្លែងដែលមានសត្វតោ ឲ្យសាច់តោនោះហែកស៊ីដល់គ្រីស្ទបរិស័ទផងដែរទោះបីជាមានការបៀតបៀនក៏ដោយគ្រីស្ទបរិស័ទនៅតែរក្សាថ្ងៃបរិសុទ្ធរបស់ព្រះអង្គគឺគេបានប្រងព្រៀងគ្នាគេនៅតែរួបរួមគ្នាក្នុងការថ្វាយបង្គំព្រះអង្គនៅទីលាក់កំបាំងឬក៏នៅទីណាស្ងាត់ដើម្បីរួមគ្នាថ្វាយបង្គំទៅដល់ព្រះពីព្រោះឲ្យគ្រីស្ទបរិស័ទគេបានដឹងថាព្រះហឫទ័យរបស់ព្រះ គឺឲ្យកូនរបស់ព្រះអង្គត្រូវតែរក្សាថ្ងៃឈប់សម្រាកឬក៏ថ្ងៃបរិសុទ្ធរបស់ព្រះក្នុងការថ្វាយបង្គំទៅដល់ព្រះអង្គជើងនឹងខាតព្រះពរនៅក្នុងជីវិតរបស់យើងបើសិនជាយើងប្រងើយកន្តើយចំពោះថ្ងៃបរិសុទ្ធរបស់ព្រះអង្គនៅក្នុងខ 11ព្រះគម្ពីរនីកាយម៉ាណាំងជំពូក20ខ 11 ត្បិតក្នុង 6 ថ្ងៃព្រះយេហូវ៉ាទ្រង់បានបង្កើតផ្ទៃមេឃផែនដីហើយនិងសមុទ្រព្រមទាំងរបស់សពសារពើនៅស្ថានទាំងនោះដែររួចដល់ថ្ងៃទី 7 ទ្រង់ឈប់សម្រាកហេតុនោះបានជាព្រះយេហូវ៉ាទ្រង់បានប្រទានពរដល់ថ្ងៃឈប់សម្រាកហើយក៏ញែកចេញជាបរិសុទ្ធអាមែនព្រះជុំម្ចាស់ព្រះអង្គបានបង្កើតរបស់សពសារពើរយៈពេល 6 ថ្ងៃ ហើយនៅថ្ងៃទី 7ព្រះអង្គញែកថ្ងៃនោះជាថ្ងៃបរិសុទ្ធហើយព្រះអង្គប្រទានពរទៅដល់ថ្ងៃឈប់សម្រាកនោះគឺព្រះអង្គប្រទានពរទៅដល់ថ្ងៃបរិសុទ្ធនោះបងប្អូនអើយពេលខ្លះនៅក្នុងថ្ងៃអាទិត្យជាថ្ងៃដែលយើងថ្វាយបង្គំព្រះអង្គពេលនោះមានពេលខ្លះមានការលបួងកើតឡើងនៅក្នុងជីវិតរបស់យើងផងដែរពេលដែលយើងចង់មកព្រះវិហារថ្ងៃអាទិត្យនោះយើងរវល់ហើយពេលខ្លះទៀត កូនឈឺពេលខ្លះទៀតមានបញ្ហានៅក្នុងគ្រួសារហើយអ្នកខ្លះទៀតចង់មកព្រះវិហារប៉ុន្តែ
ត់ឈឺនេះឈឺនោះរហូតហើយអ្នកខ្លះទៀតគាត់លក់ដាច់លក់អ្វីមួយរោស៊ីគឺរោស៊ីបានតែថ្ងៃអាទិត្យទេគឺលក់ដាច់ច្រើនមែនទេហើយថ្ងៃផ្សេងទៀតលក់អត់សូវដាច់ទេប៉ុន្តែថ្ងៃអាទិត្យគឺលក់ដាច់ដូច្នោះហើយគាត់ជួបការលោមគឺអរិយវាអត់ចង់ឲ្យគ្រីស្ទបរិស័ទមកថ្វាយមកគុំព្រះអង្គនោះទេពីព្រោះអរិយវាចង់ឲ្យគ្រីស្ទបរិស័ទបាត់បង់ព្រះពររបស់ព្រះខ្ញុំជឿថាឲ្យតែយើងទុកចិត្តព្រះអង្គព្រះទ្រង់មិនឲ្យយើងស្លាប់នោះទេព្រះអង្គអាចប្រទានពរឲ្យយើងនៅថ្ងៃផ្សេងផ្សេងទៀតបានមិនត្រឹមតែថ្ងៃអាទិត្យនោះទេគឺថ្ងៃផ្សេងទៀតព្រះអង្គអាចប្រទានពរដល់យើងបានផងដែរនៅក្នុងប្រទេសអង់គ្លេសមានអ្នករត់ប្រណាំងដ៏ល្បីល្បាញម្នាក់ហើយនៅថ្ងៃដែលរត់ប្រណាំងប្រជាជននៅក្នុងប្រទេសអង់គ្លេសជាច្រើនគេបានគិតថាបើសិនជាគាត់ចូលរួមរត់ប្រណាំងដែលមានរយៈចម្ងាយ100ម៉ែត្រនោះគាត់នឹងទទួលបានជោគជ័យគាត់នឹងឈ្នះប៉ុន្តែនៅថ្ងៃដែលរត់ប្រណាំងនោះគាត់អត់បានទៅចូលរួមក្នុងការរត់ប្រណាំងនោះទេពេលនោះប្រជាជននៅក្នុងប្រទេសអង់គ្លេសមានការខឹងចំពោះគាត់ខ្លាំងមែនទែនតែហេតុអ្វីបានជាគាត់មិនទៅចូលរួមការរត់ប្រណាំងរយៈចម្ងាយ100ម៉ែត្រហើយគាត់បាននិយាយថាថ្ងៃនោះគឺជាថ្ងៃអាទិត្យថ្ងៃនោះគឺជាថ្ងៃបរិសុទ្ធរបស់ព្រះព្រះគឺសំខាន់ថ្ងៃអាទិត្យគឺសំខាន់គាត់ថ្វាយបង្គំព្រះអង្គគាត់និយាយថារង្វាន់ថ្ងៃណាមួយនឹងត្រូវបានប៉ុន្តែព្រះគឺមិនចេះបាត់បង់នោះឡើយសេចក្តីជំនឿរបស់គាត់រឹងមាំខ្លាំងមែនទេគឺគាត់បានជប់ថ្ងៃបរិសុទ្ធរបស់ព្រះជាថ្ងៃដែលសំខាន់គាត់មើលថាថ្ងៃនោះគឺជាថ្ងៃរបស់ព្រះដូច្នេះហើយគាត់សុខចិត្តអត់ទៅចូលរួមប្រកួតប៉ុន្តែគាត់ទៅថ្វាយបង្គំទៅដល់ព្រះខ្ញុំសង្ឃឹមថាបងប្អូននៅទីនេះចូលនឹកចាំអំពីថ្ងៃឈប់សម្រាករបស់ព្រះអង្គយើងដាក់ដួងចិត្តរបស់យើងនៅថ្ងៃឈប់សម្រាកនោះថ្ងៃនោះគឺជាថ្ងៃដែលយើងជួបព្រះហើយគឺជាថ្ងៃដែលយើងថ្វាយបង្គំព្រះអង្គនៅក្នុងព្រះគម្ពីរលេវីវិន័យចំពុក23ខ3បានចែងថាត្រូវឲ្យធ្វើការក្នុងរវាង6ថ្ងៃតែដល់ថ្ងៃទី7នោះជាថ្ងៃឈប់ឲ្យបានសម្រាកសម្រាប់ប្រជុំជំនុំបរិសុទ្ធវិញមិនត្រូវឲ្យឯងរកគ្នាធ្វើការអ្វីនៅថ្ងៃនោះឡើយត្បិតជាថ្ងៃឈប់សម្រាករបស់ព្រះយេហូវ៉ានៅក្នុងគ្រប់ទាំងទីលំនៅរបស់ឯងរកគ្នាអាមែនព្រះទ្រង់បានមានបន្ទូលតាមលោកម៉ូសេឲ្យរាជរបស់ព្រះអង្គរក្សាថ្ងៃឈប់សម្រាករបស់ព្រះដើម្បីប្រជុំគ្នាដើម្បីថ្វាយបង្គំព្រះអង្គហើយដើម្បីទទួលបានព្រះពរមកពីព្រះមានគ្រួសារមួយជាជនបរទេសគាត់បានរស់នៅក្នុងទីក្រុងភ្នំពេញហើយខ្ញុំអត់ចាំឈ្មោះរបស់គ្រួសារនោះទេគាត់ជាគ្រីស្ទបរិស័ទដែលមានសេចក្តីជំនឿរឹងមាំមែនទេគាត់មកប្រទេសកម្ពុជាហើយគាត់បើកហាងលក់នំប៉័ងបើកដំបូងហាងរបស់គាត់តូចនោះទេគាត់បើកលក់ពីថ្ងៃច័ន្ទដល់ថ្ងៃសៅរ៍ចំណែកនៅថ្ងៃអាទិត្យគាត់បិទហាងហើយគាត់មកថ្វាយបង្គំព្រះអង្គទោះបីជានៅថ្ងៃអាទិត្យគាត់រកចំណូលបានច្រើនក៏ដោយប៉ុន្តែគាត់បានយាយថ្ងៃបរិសុទ្ធរបស់ព្រះអង្គដើម្បីមកថ្វាយបង្គំទៅដល់ព្រះហើយក្រោយមកព្រះអង្គបានប្រទានពរដល់គាត់ច្រើនមែនទេហាងរបស់គាត់កាន់តែរីកធំឡើងធំឡើងហើយពង្រីកកាន់តែធំដោយសារតែគាត់បានជួបព្រះអង្គជាទីមួយនៅក្នុងជីវិតរបស់គាត់បងប្អូនជាទីស្រឡាញ់អើយចូលរក្សាថ្ងៃឈប់សម្រាករបស់ព្រះដើម្បីនិយាយថ្ងៃនោះជាថ្ងៃបរិសុទ្ធចូលមកថ្វាយបង្គំព្រះអង្គនៅព្រះទ្រង់នឹងប្រទានពរនិងព្រះគុណសម្រាប់យើងម្នាក់ម្នាក់ថ្ងៃបរិសុទ្ធរបស់ព្រះអង្គគឺជាថ្ងៃដែលព្រះទ្រង់ប្រទានពរឲ្យចូលរក្សាថ្ងៃនោះឲ្យកាន់តែខ្ជាប់ខ្ជួននៅក្នុងជីវិតរបស់យើងត្បិតព្រះហឫទ័យរបស់ព្រះគឺឲ្យយើងរក្សាថ្ងៃបរិសុទ្ធរបស់ព្រះអង្គអាមែនសូមព្រះប្រទានពរដល់បងប្អូនទាំងអស់គ្នាសូមរួមចិត្តអធិដ្ឋានជាមួយខ្ញុំហើយជាបិតាជាព្រះដែលគង់នៅឋានសួគ៌ដ៏ខ្ពស់បំផុតព្រះម្ចាស់ហើយក៏អរគុណព្រះអង្គសម្រាប់ថ្ងៃនេះសម្រាប់ព្រះមន្ទូលរបស់ព្រះអង្គហើយយើងខ្ញុំបាននឹកចាស់មកពីថ្ងៃឈប់សម្រាករបស់ព្រះអង្គបិតាហើយសូមឲ្យយើងខ្ញុំកាន់យ៉ាងខ្ជាប់ខ្ជួនហើយឈរយ៉ាងរឹងមាំក្នុងការដែលរក្សាថ្ងៃបរិសុទ្ធរបស់ទ្រង់បិតាហើយសូមឲ្យយើងខ្ញុំមានជំនឿកាន់តែរឹងមាំហើយមានចិត្តរឹងមាំក
trong ca rus nơi tam bom nong prahatay robot trong hai sam bom petien po ra bom po yik som nei ti ni da ban chou rum thvai ma kum prang chmuoy khnie phong dai bai da oi kon okun prang chi preah ko som atithan nei khnom paniem prang mchach preah yesu krist amen ba sam bom po da khnie ban sasan nam kan to preah nei jeung chmuoy khnie nei bat tanok dam kan tanok leik 91 បងអរគុណបងជាចុងក្រោយសូមអពរដល់គ្នាបានសរុបចិត្តដើម្បីនឹងសូលោកនោមឆ្លាក់ទីឋាននៃព្រះអម្ចាស់ជាមួយគ្នាអោព្រះវរបិតានៃយើងខ្ញុំដែលគង់នៅស្ថានសួគ៌អីសូមឲ្យព្រះនាមទ្រង់បានបរិសុទ្ធសូមឲ្យរីទ្រង់បានមកដល់សូមឲ្យព្រះហឫទ័យទ្រង់បានសម្រេចនៅផែនដីដោយនៅស្ថានសួគ៌ដែរសូមប្រទានអាហារដែលយើងខ្ញុំត្រូវការនៅថ្ងៃនេះ សូមអត់ទោសសេចក្តីកំហុសរបស់យើងខ្ញុំដោយជាយើងខ្ញុំបានអត់ទោសដល់អស់អ្នកដែលធ្វើខុសនឹងយើងខ្ញុំដែរសូមកំណោមយើងខ្ញុំទៅក្នុងសេចក្តីល្បួងឡាយតែសូមប្រោះឲ្យយើងខ្ញុំរួចពីសេចក្តីអាក្រក់វិញត្បិតរាជព្រះជេស្តានិងសិរីល្អជារបស់ផងទ្រង់នៅអកលជានិច្ចអាមែន បាទគុណបងពេលនេះខ្ញុំមានសេចក្តីជូនដំណឹងខ្លះៗសម្រាប់ក្រុមជំនុំយើងបាទទី1គឺព្រះវិហារយើងថ្វាយបង្គំគោកម៉ានៅម៉ោង8ព្រឹកហើយថ្វាយបង្គំមនុស្សចាស់នៅយុវជននៅម៉ោង10ព្រឹករៀងរាល់ថ្ងៃអាទិត្យហើយជឿមានការថ្វាយបង្គំបងនៅរៀងរាល់ជប់ថ្ងៃសុខផងដែរគឺនៅម៉ោង7កន្លះបាទទី2សូមបងប្អូនថែរក្សាសុខភាពរបស់គ្នាបាទ សូមការពារពីជំងឺ COVID-19 ទី 4 សូមអបអរនៅតែជួយអធិដ្ឋានសម្រាប់ប្រទេសកម្ពុជាយើងសូមឲ្យមានការរីកចម្រើនហើយសូមឲ្យប្រជាជនកម្ពុជាក៏បានបើកចិត្តទទួលជឿព្រះយេស៊ូវគ្រីស្ទផងដែរ
បារគុណព្រះអង្គសូមព្រះប្រទានពរដល់បងប្អូនទាំងអស់គ្នាជួបគ្នាសប្តាហ៍ក្រោយទៀតសូមព្រះប្រទានពរគឺសំដៅទៅរកព្រះគ្រីទូមានលុបសារយ៉ាងណាយើងនឹងថាត្រង់គង់ជាមួយផ្លូវមួយដែលយើងរត់ទៅគឺយើងរត់ក្នុងព្រះនាមទ្រង់គ្មានអ្វី